បសូមគោរពនឹងជម្រាបសួរត្រដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងវេលាគណនីដែលខ្ញុំលើកយកនៅអត្ថបទព្រមានថ្មីមួយទៀតហើយដែលមានចំណងជើងថាក្រោយឃើញបងប្អូនមួយចំនួនប្រកាសរឿងពណ៌សម្បុរស្រាប់តែ Liu Jili និយាយទាំងនេះពីបវរកញអាមេរិកថាបាភៀបចម្រងចម្រាស់នៃបវរកញ្ញាអាមេរិកបានក្លាយជាម្ចាស់មង្គតនៃ Miss Grand International បានក្លាយជាប្រធានបទដ៏ក្តៅគគុកនៅលើបណ្ដាញសង្គមក៏ព្រោះតែមានបុគ្គលមួយចំនួនបានប្រើពាក្យសម្ដីមិនគប្បីមួយចំនួនទៅលើនាងជាមួយការពោលពាក្យមើលងាយលេងសើចក៏ដូចជារើសអើងពណ៌សម្បុរជាដើមរហូតមកដល់ពេលនេះរឿងរ៉ាវដល់រសើបមួយនេះនៅតែអ្នកប្រើប្រាស់បណ្ដាញសង្គមលើកយកមកនិយាយក៏ដូចជាបានចែករំលែកនឹងចេញមុខការពាររូបនាងមិនត្រឹមតែប៉ុណ្ណោះក៏បានវាយបកចំពោះអ្នករិះគន់យ៉ាងចំចំដែលបានលេងសើចចំអែចំអន់និងពណ៌សម្បុររបស់រូបនាងផងដែរដោយឡែកបន្ទាប់ពីមានហេតុការណ៍ខាងលើនេះកើតឡើងលើគណនី Facebook ផ្លូវការរបស់បវរកញ្ញា Miss Grand Liu Jili ក៏បានបង្ហោះរូបភាពនឹងបាននិយាយពាក្យក្នុងចិត្តបាទជាមួយសារយ៉ាងវែងអនឡាញដែលបានកោតសរសើរពីសមត្ថភាពពិតពិតរបស់បវរកញ្ញាអាមេរិកនិងបវរនិងពីបញ្ហាការរើសអើងពណ៌សម្បុរផងដែរដែលឡាយបវរកញ្ញារូបនេះបានលើកឡើងបាទពោលបែបនេះថាគាត់ពិតជាមានសមត្ថភាពពិតទៅអាចក្លាយជាម្ចាស់មកុដហើយអ្វីដែលសំខាន់មានបងប្អូនប្រកាន់រឿងពណ៌សម្បុរចង់ប្រាប់ថា Miss Grand International គេមិនប្រកាន់ពូជសាសន៍ខ្មៅសនោះទេតែមានសមត្ថភាពនៃការដើរចំណេះដឹងភាពក្លាហានឆ្លាតវៃភាពរឹងមាំអាចជួយខ្លួនឯងបានចេះដោះស្រាយកិច្ចការងារដោយខ្លួនឯងបានអ្វីដែលពិសេសស្គាល់ខ្លួនឯងច្បាស់ថាជានរណាមានគោលបំណងយ៉ាងម៉េចនិងមានគោលដៅយ៉ាងណាដោយខ្ញុំបាននិយាយគុំប្រកាន់ពូជសាសន៍ពណ៌សម្បុរត្រូវសាងសេចក្តីល្អជាមួយគ្នាឲ្យបានច្រើនត្រូវមានពាក្យខន្តីនិងព្រមវិហារធម៌ជាប់ខ្លួនជានិច្ចមិនដឹងថាយើងម្នាក់ម្នាក់រស់បាន10ឆ្នាំប៉ុន្មានដងទៀតទេបើកចិត្តឲ្យទូលាយទទួលស្គាល់ការពិតថាអ្វីជាអ្វីបំណងល្អពីកញ្ញាជីលីទេវីបានចឹងសម្រាប់អត្ថបទព្រមានតកតងទៅនឹងអត្ថបទខាងលើក៏មានតែប៉ុណ្ណឹងជាចុងក្រោយក៏សូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតដល់ចុងខ្ញុំបាទសូមអរគុណនិងសូមគោរពលា